as region ติด3กรุ๊ปสมัช EU จำนวน26ประเทศประเมินอิสราเอลประชังនឹងការវិល ục ជុលទីក្រុង Rafah ដោយពួកគេនិយាយថានឹងអាចបំផ្លិចបំផ្លាញដល់ប្រជាជន1.5លាននាក់ដែលព្យាយាមកិច្ចចេញពីសង្គ្រាមទៅកាន់ទីក្រុងភៀកកាំងតំបូងតំបន់ Gaza មួយនេះ ប្រទេសសម្ព័ន្ធតាំងអឺរបស់សហភាពអឺរ៉ុបលើកឡើងតែហុងគ្រីបានប្រមានអ៊ីស្រាអែលកាលពីថ្ងៃច័ន្ទសប្តាហ៍នេះប្រឆាំងទៅនឹងការបោកសង្គ្រាមជើងគោកចូលទៅក្នុងទីក្រុងរ៉ាហ្វាដែលពួកគេនិយាយថានឹងអាចបំផ្លិចបំផ្លាញដល់ប្រជាជនមួយលាន5សែននាក់ដែលជាជាមគិច្ចពេញពីសង្គ្រាមទៅកាន់ទីក្រុងភូមិខាំងតំបន់កាសាមួយទីនេះបតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី20ខែគំភៈឆ្នាំ2024ក្រោយកិច្ចប្រជុំບັນដារដ្ឋមន្ត្រីការបរទេស EU នៅក្នុងទីក្រុងប្រ៊ុយសែល លោក Michel Martin ដែលជារដ្ឋមន្ត្រីការបរទេសឥឡង់បានគូបញ្ជាក់ថាការវាប្រហារណាមួយទៅលើទីក្រុងរ៉ាហ្វាពិតជាបង្កកាបំផ្លិចបំលាញហើយនឹងមិនអាចទទួលយកបានបន្ទាប់ពីការពិភាក្សាគ្នារដ្ឋមន្ត្រីទាំងអស់លើកលែងតែហុងគ្រីមួយបានចេញសេចក្តីថ្លែងការណ៍រួមសម្រាប់ការប្រអាក់ឈប់បាញ់ដើម្បីមនុស្សធម៌ភ្លាមភ្លាមដែលនឹងនាំទៅដល់ប័ណ្ណឈប់បាញ់យូរអង្វែងការដោះលែងចំណាត់ខ្មាំងទាំងអស់ដែលគៀមលក្ខខណ្ឌនឹងការបដិសេធចំណុចមនុស្សធម៌សេចក្តីថ្លែងការណ៍រួមនៃប្រទេសទាំង26មានខ្លឹមសារយ៉ាងដូចនេះថា យើងសូមស្នើដល់រដ្ឋាភិបាលអ៊ីស្រាអែលកំប្រាកម្លាំងទប់ជើងគុកវាលោកចូលទៅក្នុងទីក្រុងរ៉ាហ្វាដែលធ្វើឲ្យស្ថានភាពមនុស្សធម៌កំពុងតែយ៉ាប់យ៉ឺនស្រាប់កាន់តែធ្ងន់ធ្ងរទៅហើយអាចរារាំងដល់ដំណើរការផ្ដាច់ជំនួយគួរបញ្ជាក់ផងដែរថាអ៊ីស្រាអែលកំពុងតែរៀបចំសង្រ្គាមជើងគុកចូលទៅក្នុងទីក្រុងភៀកខាងត្បូងបំផុតនៃដំបន់កាសាដែលខ្លួនចាត់ទុកថាគឺជាកណៃលក្ខ្លូនចុងក្រោយរបស់ក្រុមហាម៉ាស់បន្ទាប់ពីធ្វើសង្រ្គាម75ខែមកនេះ